ស្រីស្អាតបានលើកផ្លាកជាសញ្ញាថា round 1 ទឹកទី1ចាំមើលថ្ងៃនេះបាទអាចនិយាយថាសិស្សច្បងប៉ះសិស្សប្អូនថាសរុនបងអាយុ1ឆ្នាំបាត់ពិសោធន៍បងច្រើន100ជាងដង140ជាង70ដងពាក់កដាលតបមួយតាសរុនមកលើកនេះលែងប្រហែសដូចមុនហើយបាទការប៉ះរងក៏ប្រហែសពេកបាទរងគាត់មកក្បាច់ផ្លាយច្រើនធ្វើឲ្យសរុនតបអត់ជាប់បាទនិយាយថាសរុនក្បាច់មកគាត់តែប៉ុណ្្នឹងហើយបាទមិនសូវជាសម្រុកអីក្បាច់សម្លាប់អីច្រើនទេតែគាត់វាយបានតាមដំណើរតែឥឡូវវិលមករៀងល្អគ្រាន់បានវិញច្រើនថាសរុនបន្ទាប់ពីទីបែសយើងបានប្រឱកាសចាប់គូគីឡូបរទេសឲ្យជាបន្តនេះឃើញថាគាត់មានការប្រឹងប្រែងប្រខាត់ឡើងវិញបានច្រើនសមត្ថភាពឡើងជាងមុនមួយពីរកាត់ទល់ក្រោមល្អមែនទេសម្រាប់ថាសរុនធ្វើឲ្យដូរេម៉ុនចូលបញ្ចុះវ៉ាវDoraemon ដល់ត្រង់របស់រត់ហើយបាទចាំមើលដូរេម៉ុនគាត់មានក្បាច់អីផ្លាយពីហ្នឹងទេបាទព្រោះថាសរុនឲ្យគាត់ដេញវាយគេមុនបើក្បាច់ពិសេសសម្លាប់ច្រើនគាត់អត់ចេះទេថាសរុនខ្ញុំឃើញវាយតាំងពីដើមមកមានទាត់ដាល់ទេបាទពេលtrờiគាត់ក្បាច់គាត់កែងក៏មិនសូវដែរតែប្រមូលដូរមានមួយមកដែរក្បាលពួររបស់សរុនជាកញ្ចាប់តិចបាទហៅថាប្រដាប់ការពារសមត្ថភាពគួគីកណ្ដាប់ដៃបើកមុខសម្រាប់ថាសរុនដូរេម៉ុនគាត់ដាល់មកវិញមួយដៃដែរពីអ្នកនេះអាយុលើកខ្វះគ្នាមួយឆ្នាំទេតែបាត់ប្រសោតលើកខ្វះគ្នាពាក់កណ្ដាល70ដងជាងអូយថាសរុនញ៉ាកណ្ដាលបំមានហើយបាទតែជក់ខ្យល់មិនជាធ្ងន់ធ្ងរទេបាទអាចយកនេះបានបាត់មកកែងបាញ់មិញរបស់ដូរេម៉ុនក៏មុនដែរតែខុសទៅក៏ផុតចំហទៅខ្លួនឯងកែងបករបស់ដូរេម៉ុនចាញ់មកហើយបាទ
อดการโอ้ไก่มาไก่โดเรมอนประหยัดเป็นแทนทาสรนงกโจลรอไก่เก็ประหยัดเด็กรอไก่โดเรมอนมาจรามาตึงทำรองมาดาวตรองจีกาลอมันปลายนายติดขอบดาวบอทาสรนเนี่ยตัวเนี่ยทีดาวมันได้สนามมันบอทาสรนโดเรมอนเยอะเชิงเนี่ยตกสนามมันบอทาสรนโดเรมอนใจมวยไก่บอลมาที่ได้ไก่มาที่ได้ทาสรนนำแรงจวบทาสรนกงมวยเดียดจอบดักละมอมาแต่มันจำคลังประมาณเทมาดักตีใบโจมาดาโดเรมอนก็เชียมันเชียประมาณได้มาขบายจะมาคอสก็ยังเคยนะปีจังมานี้ก็มันเซอร์เชียตัวหน้าประมาณเราเราโดนได้แต่เพิ่มดูในอาชีซองในบ้านแต่บทก็แต่กลุ่มหน้าเป็นกายยังคงได้ป่ะเคยบททำเซย์จะมีกายเจ๊พอจะคงโตเนี่ยมวยได้เนี่ยต้องลงในมวยมันเป็นใจตนาเด้อย่ามาราตายในจุบเรื่องแบบนี้กรุ๊ปเนี่ยสราโดเรมอนเนี่ยตัวสาสดก็จะเป็นสราตากว่าพวกมันได้รอมาแทนบาทาสดบอลกันก็ไม่ใช่บอลโดเรมอนจนไตรคอมโตรดำไปเอาในตะเพียบการสกัมเพียสำรับโดนดาวช่วยนะบอลโดเรมอนเนี่ยตกมวยเย็นกอดกัดมองมวยปีนกอดจับตุลมากอดกัดโอ้ยโตจึงเนี่ยอย่างหน้ากองหน้ารอเชี่ยวมาจะเกี้ยนั่นนะกับกุลตามเพลินนั่นคือท่ามันจึงเติมมันจึงมาจอกกระเอาติดกระบอกท่าสโลนหาไปโดนเจียจองมันเติมสรูโดเรมอนหลังลือกระบอกท่าสโลนตอนบ้านรอบมาพัวมาได้ที่ไรมาถ้าปัจจัยกินได้เห็นการปลากระบายถ้าสนหะมาโดยจะมีเปรียบเทียงได้แบบอย่างใดหนึ่งจึงตาพัวที่ไรมวยปีกัดกรามไก่บอดโดเรมอนอดโจลดาวเตะเจนกอดมวยยืดซองตะวันมวยแต่คอกอดการนำระบาดทาสรนมวยยืดจับตึกที่ใบตึกที่บุญโจมาดอลให้ปริมัดมาดาวเนี่ยนะอาจเนี่ยนะไอ้นาคำการเรื่องใดโอ้ยมาได้ปีใดโอ้โห
มอนចូលមកហើយលេងបធូហើយប្រយ័ត្នលើកបរាយល្អតិចបាទសរុនលើកបរាយល្អតិចមកឲ្យគេមកយកឈ្នះយើងហើយមកយកឈ្នះយើងហើយទឹកនេះគឺគេអាចនិយាយបានថាគេបដូរបាទគេបដូរហើយបើគេបាយមិនឡើងទេគឺគេមានតែចាញ់ទឹក5គេនឹងបលែងវិញបើគេថាគេអស់ចិត្តគេហើយតែសរសើរថាសរុនប្រហែលកាយមិញទប់ជាប់អូយគាត់ចូលប្រអប់លើខាងក្នុងចេញចូលមកបើដុតរមនមិនចូលគៀកទេពិបាកនឹងធ្វើបាទវាយចូលថាសរុនអញ្ចឹងគេព្យាយាមចូលគៀកនេះអូយសើមកថាសរុនមកកាយប្រហែលកាយប៉ុន្តែតំណាងដែលប៉ះដើមកាយមិនប៉ះចំមុខកាយឲ្យមុខថាសរុននៅរក្សាបានល្អមែនទែនបាទកម្រងវាយបែបនេះល្អហើយថាសរុនបាទធាក់ទាត់គួរតែចូលបដូរកាយពេលបដាទេយើងមិនកំពុងតែអាចនឹងមានព្រៀបច្រើនដូរ៉េម៉ុនអាចចង់យកសាររិញពឹងលួយហើយពីនេះតែគាត់ក៏មិនកម្លាំងលើនឹងតទៀតហើយកាយមកទៀតហើយកាយទៅហើយប្រយ័ត្នថាសរុនប្រយ័ត្នកន្លែងហ្នឹងមែនទេវាស់ចិត្តគ្នាពេលនេះបាទវាស់ចិត្តគ្នាហើយចូលមកដល់ទៀតហើយថាសរុនស្ដារគេនិយមមកវិញបានទេចាប់ទឹកទី4មានសន្ទុះចង់បុកឲ្យថាសរុនមានបញ្ហាគាត់ទៅបុកដើមទឹកប្រានមួយទៀតបន្ទាប់មកគាត់សល់ពាក់កណ្ដាលទឹកគាត់លែងបុកហើយគាត់អស់ចិត្តគាត់ក៏លែងបុកចូលមើលអ្នកបដាឥឡូវបាទអរគុណដល់អ្នកឧបត្ថម្ភធំគឺស្រាសាច់ដុំពិសេសគេដំណើរនៃរសជាតិអរគុណដល់អ្នកសហការឧបត្ថម្ភហ៊ីដៃអេសៀប្រៃលំអិលលំដាប់ពិភពលោកអរគុណដល់ភេសជ្ជៈបើកម្លាំងឆាំពៀនអរគុណដល់ក្រុមហ៊ុនគ្រប់គ្រងសម្ភារៈសំណង់នាំចូលពីបរទេសហួតជាតំបន់កង់ម៉ូតូនិងរថយន្ត Diston Tractor John Deereរងវាយប្រយោជន៍ថាសរុនមានព្រៀបជាងហើយវាយមួយយកបន្ទុកមិនស្រោតដំណើរទៅណាទេឲ្យតែបានតិចឲ្យតែបានឈ្នះបន្ទុកក៏ល្អជាងមិនឈ្នះការប្រកួតមិនចាំបាច់ត្រូវតែបដូរដៃគូឲ្យស្លាប់តាមុខទេបានហៅថាឈ្នះល្អមើលនោះបាទក្បាច់គឺជារឿងសំខាន់កាយមកទៀតហើយដូរ៉េម៉ុនបុកមកដើមទឹកនេះទាត់មួយជើងហើយនេះបាទគាត់ស្ដាំរបស់ថាសរុនចូលកដៀតអមទៅដូរ៉េម៉ុនចូលដៃជង្គង់អស់ចិត្តនៅមកនៅទៀតមិនទាន់អស់ចិត្តទេតាមមួយជើងមួយល្អមែនតើអូរ៉េម៉ុនមិនដូចជារកក្បាច់កែការទាត់แล้วប៉ះដៃអាចនឹងសុំជប់បាយមួយពីរទាត់ស្រាដូរ៉េម៉ុនហាក់មិនដូចជាបន្ទុតអេរិយាបថហើយកែនេះផ្លាត់ទៀតលើហើយថាសរុនកុំឃើញគេកុំឃើញគេអូកុំឃើញគេបាទរៀងយឺតគេថាគេឈប់បាយហើយកុំបើកប្រេបដាពេកបាទអីអើយប្រហែលបានទេគុណខ្មែរណា
ចុងក្រោយតែស្លាប់បះរងធម្មតាហើយថាសរុនដូរេម៉ុនដាច់ម្ដងមកតកែងបាទដូរេម៉ុនមានតកែងមកហើយតែបើថាសរុនទុកកែងជាប់ដូចជាអត់បញ្ហាគោរពនឹងជាទីមេត្រីបាទឆ្លងកាត់ការប្រកួតចំនួន5ទឹកពេញចៅក្រមទាំង5រូបបានផ្ដល់បន្ទុកដូចគ្នាដូច្នេះជ័យជំនះបានទៅលើបង្គោលក្រហមថាសា